ចៃច្រាំច្រាំម្លេះនឹងស្អីគេនេះអោយម៉ែឯងរត់ចេះតែរស់រមមួយថ្ងៃអីនៅចៃពេញក្បាលទៀតឆ្លងតាមម៉ែឯងហ្នឹងដូចស្អីឯងពីអ្នកម៉ែកូនគិតតែឆ្លោះគ្នារឿងចៃហ្នឹងហើយយោះអាកចាស់ផឹកឲ្យដឹងផឹកមួយថ្ងៃមួយថ្ងៃគិតតែផឹកស្រាមកហ៊ានទេសនាឲ្យយើងទៀតធ្វើការរកស៊ីមិនធ្វើទេមួយថ្ងៃមួយថ្ងៃដើរទៅផឹកពីភូមិមួយទៅភូមិមួយបន្តិចទៀតរងកោច្រាក់ឆ្នាំងលេងបានហើយដឹងចៃទេអូននឹងម៉ែឈប់តែគ្នាកុំមកចេះទុកមាត់ស៊ីមួយមកចេះទេសនាអញឯងលេងរកចៃអីឥឡូវនិយាយចឹងអញក្នុងភូមិយើងមានអាវើអាប់នឹងអីគេតើអូប៉ិនហ្នឹងក៏មិនដឹងដែរអាប់នឹងដូចខ្មោចហ្នឹងឯងអាប់នឹងវាមានទីក្បាលហីពវៀនទេអូយអ្នកឃើញព្រះសបុលបើវាមានតែពវៀនវាដើរមិនទៅម៉ែវាមិនដើរទេកូនល្ងងវាហោះដូចពិលពេកយ៉ាងអូយចឹងផងអូវាមែនហើយកូនតែភ្លើងវាធំជាងពិលពេកវាមែនហើយអីតែពេលយប់វាហោះដើររកស៊ីអីអីហើយស៊ីអីទៅម៉ែស៊ីលីមួកភក់ជ្រាំងើបម៉ែសុទ្ធតែរបស់ស្មោករោគណែកុំនិយាយរឿងអាចអញផឹកអត់ចូលជីងរឹកណាស់អាកចាស់ថ្ងៃមុនស្វឹងឆ្កែលុតមាត់ភ្លេចហើយហ៎ពុកម៉ែឆ្លោះគ្នាទៀតណាអូខ្ញុំមានគំនិតមួយគំនិតអីទៅនឹងនេះគំនិតនេះដឹងតែល្អហ្មងម៉ែអឺវាល្អយ៉ាងម៉េចទៅរាល់ថ្ងៃម៉ែឯងលូថាគ្មានកោច្រកឆ្នាំវាមែនហើយកូនចឹងម៉ែឯងចង់ខ្លាចជាអាប់ទេហីហ៎មើលវានិយាយបងម៉ែឯងខ្លាចជាអាប់មានប្រយោជន៍ច្រើនណាស់ប្រយោជន៍ស្អីទៅហ៎ទី1ម៉ែឯងមិនឆៃបាយទេអញ្ចឹងផ្ទះយើងអត់អង្គរព្រោះម៉ែឯងស៊ីតែអាចទី2យ៉ាងម៉េចអាទី2ហ្នឹងកូនទី2យើងមិនបាច់ទិញកោក្បីជីព្រោះម៉ែឯងចេះហោះហ៎មកខ្ញុំចង់ទៅណាខ្ញុំជីតែកោម៉ែឯងបានហើយអញ្ចឹងហ៎យូបងកូនឯងពិតជាល្អមែនកូនមែនហើយអូនេះជាវិធីកាត់បន្ថយភាពក្រីក្ររបស់ពួកយើងណាម៉ែអញ្ចឹងហ៎យកបងនឹងឯងនេះពិតជាល្អមែនតែគំនិតអាក្រក់ម៉ែដើម្បីកុំឲ្យខកខានការទស្សនាវីដេអូថ្មីៗរបស់ពួកយើងសម្រាប់ទូរស័ព្ទដៃសូមចូលទៅកាន់ Channel YouTube របស់ពួកយើងសូមចុច Subscribe និងចុចសញ្ញាកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យលើអេក្រង់បញ្ជាក់ថា You get a notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe និងចុចលើសញ្ញាកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get notification ជាការស្រេចការចុច Subscribe របស់លោកអ្នកគឺជាការលើកទឹកចិត្តដល់ពួកយើងអរគុណសម្រាប់ការគាំទ្រ